វៈប្រវត្តិសង្ខេបព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះអង្គទ្រង់ប្រសូតនៅថ្ងៃទី14ខែឧសភាឆ្នាំ1953ទ្រង់ជាព្រះរាជបុត្ររបស់ព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះបរមរតនកោដ្ឋនិងសម្តេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុព្រះវររាជមាតាជាតិខ្មែរព្រះអង្គត្រូវបានក្រុមប្រឹក្សារាជសម្បត្តិជ្រើសតាំងជាព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាបន្ទាប់ពីព្រះបិតាដែលព្រះអង្គបានដាក់រាជកាលពីថ្ងៃទី7ខែតុលាឆ្នាំ2004ព្រះករុណាសម្តេចព្រះបរមនាថនរោត្តមសីហមុនីមានព្រះរាមនិងព្រះអនុជមាតាទីតីសរុបចំនួន13អង្គព្រះអង្គមានព្រះអនុជបង្កើតតែមួយអង្គគត់គឺសម្តេចនរោត្តមនរិន្ទ្រពង្សអំឡុងរដ្ឋប្រហារឆ្នាំ1970ដោយលោកសេនាប្រមុខដុនដល់ព្រះអង្គស្ដេចគង់នៅប្រទេសឆេកូស្លូវ៉ាគីនៅក្នុងឆ្នាំ1975ព្រះអង្គទ្រង់យាងចាកចេញពីទីក្រុងប្រាក់និងបានចាប់ផ្ដើមការសិក្សាទាក់ទងទៅនឹងវិស័យភាពយន្តនៅប្រទេសកូរ៉េខាងជើងនៅឆ្នាំ1977ព្រះអង្គយាងមាតុភូមិនិវត្តន៍មកកាន់ប្រទេសកំណើតវិញភ្លាមៗនោះខ្មែរក្រហមដែលកំពុងកាន់អំណាចបានប្រឆាំងនឹងរាជនិជមនិងបានឃុំព្រះអង្គនៅក្នុងព្រះបរមរាជវាំងជាមួយព្រះរាជវង្សានុវង្សដទៃទៀតរហូតដល់ឆ្នាំ1979នៅឆ្នាំ1981ព្រះអង្គទ្រង់យាងទៅកាន់ទីក្រុងប៉ារីដើម្បីបង្ហាត់បង្រៀនរបាំបាឡេនិងបានទទួលព្រះទូនីតិជាប្រធានសមាគមរបាំខ្មែរព្រះអង្គទ្រង់គង់នៅប្រទេសបារាំងជិត20ឆ្នាំប៉ុន្តែព្រះអង្គបានយាងទៅទីក្រុងប្រាក់ជារឿយៗជាទីដែលព្រះអង្គបានចំណាយពេលយ៉ាងច្រើនក្នុងព្រះជន្មក្មេងវស្សាព្រះអង្គជាព្រះមហាក្សត្រតែមួយគត់ដែលមានព្រះសមត្ថភាពមានព្រះរាជបន្ទូលភាសាឆេកនៅក្នុងឆ្នាំ1993ព្រះអង្គត្រូវបានតែងតាំងជាប្រតិភូកម្ពុជាប្រចាំអង្គការ UNESCO ដែលមានទីស្នាក់ការនៅទីក្រុងប៉ារីប្រទេសបារាំងជាទីដែលព្រះអង្គមានប្រជាប្រិយភាពចំពោះការតស៊ូធ្វើការយ៉ាងស្វិតស្វាញនិងភក្តីភាពចំពោះវប្បធម៌កម្ពុជាព្រះអង្គធ្លាប់បានបដិសេធចំពោះការតែងតាំងព្រះអង្គជាឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំប្រទេសបារាំងតើតោងនឹងព្រះរាជគោរមងារមុនពេលទ្រង់ខ្លាយជាព្រះមហាក្សត្រព្រះអង្គមានគោរមងារជាស្ដេចក្រមខុនដែលព្រះមហាក្សត្រព្រះបាទសម្តេចព្រះនរោត្តមសីហនុទ្រង់ព្រះរាជទាននៅថ្ងៃទី1ខែកុម្ភៈឆ្នាំ1994បន្ទាប់មកត្រូវបានដំឡើងជាសម្តេចព្រះបរមនាថនៅថ្ងៃទី31ខែសីហាឆ្នាំ2004ព្រះរាជាភិសេកបន្ទាប់ពីព្រះបិតាទ្រង់សម្តេចព្រះនរោត្តមសីហនុទ្រង់ដាក់រាជសម្បត្តិព្រះអង្គត្រូវបានក្រុមប្រឹក្សារាជសម្បត្តិជ្រើសតាំងជាឯកច្ឆន្ទជាព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាបន្តរាជពីព្រះបិតាព្រះរាជពិធីរាជាភិសេកព្រះអង្គជាផ្លូវការបានប្រព្រឹត្តឡើងនៅក្នុងព្រះបរមរាជវាំងរាជធានីភ្នំពេញនាថ្ងៃទី29ខែកើតព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីសមានភូមិជាតិសាសនារខតខតិយាខេមរារតរាពុទ្ធិត្រាធរាមហាក្សត្រខេមរាជិនីសមោហភាកម្ពុជាឯករាជ្យរដ្ឋបូរណសន្តិសុភមង្គលាសេរីវិបលីខេមរាស្រីពិរិយប្រជ័យក្រុងកម្ពុជាធិបតីប្រែសេចក្តីថាអ្នកបម្រើមាតុភូមិសាសនាប្រជាជាតិនិងប្រជារាស្ត្រខ្មែរដោយស្វាមីភក្តិនិងភក្តីភាពព្រះមហាក្សត្រដែលព្រះពុទ្ធនិងព្រះអិនលោកឧបត្ថម្ភអ្នករួបរួមខេមរៈជនទាំងអស់អ្នកការពារឯករាជ្យបូរណភាពទឹកដីនិងសន្តិភាពរបស់កម្ពុជាឆ្នាំ2004ព្រះបរមនាមក្នុងរាជរបស់ព្រះករុណាព្រះបាទសម្តេចព្រះបរមសីហនុនិងមុនីមនីនិត
ចំណែកគ្រឿងអសរិយយុរបស់ព្រះអង្គគឺគ្រឿងអសរិយយុព្រះរាជាណាចក្រកម្ពុជាឋានៈមហាសិរីវត្តគ្រឿងអសរិយយុមនីសរភ័ណ្ឌឋានៈមហាសិរីវត្តមន្ត្រីធំនៃកងពលកិត្តិយសនៃសាធារណរដ្ឋបារាំងមេដាយប្រាក់នៃក្រុងប៉ារីសនៃសាធារណរដ្ឋបារាំងដែលក្រៅពីភាសាខ្មែរព្រះករុណាស្ដេចទ្រង់អាចប្រើប្រាស់ភាសាឆែកបារាំងនិងអង់គ្លេសយ៉ាងស្ទាត់ជំនាញ។